ាចជួបប្រទះនឹងភាពជូរចត់ក្នុងឆាននយោបាយដើម្បីផ្លាស់ប្តូរសង្គមស្ត្រីជនភៀសខ្លួនខ្មែរម្នាក់មកកាន់សាររអាមេរិកតាំងពីកុមារបានចូលឈ្មោះជាបេក្ខភាពសមាជិកសភាអាមេរិកក្រុមអ្នកការពារបរិស្ថានអះអាងថាចិនសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គប៉ះពាល់ដល់សត្វត្រីនិងជីវៈចម្រុះប្រជាពលរដ្ឋនៅខេត្តបាត់ដំបងដាំដើមក្រចៅដើម្បីបង្កើនប្រាក់ចំណូលគ្រួសាររួមនឹងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីពីរដ្ឋធានី Washington ខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកនាងនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាគិតមកដល់ពេលនេះអស់រយៈពេល5ខែហើយដែលប្រធានគណៈបក្សសង្គ្រោះជាតិត្រូវអាជ្ញាធរលោកហ៊ុនសែនចាប់និងឃុំខ្លួននៅក្នុងពន្ធនាគារត្រពាំងប្លង់ដោយរងការចាប់ប្រកាន់ពីបទក្បត់ជាតិនេះមិនមែនជាលើកទី1ទេដែលលោកកឹមសុខារងការធ្វើទុកបុកម្នេញផ្នែកនយោបាយលោកធ្លាប់ជាប់ពន្ធនាគារពីមុនដោយសារតែហេតុផលនយោបាយដែរលោកធ្លាប់ត្រូវបង្ខំចិត្តបង្ខាំងខ្លួនឯងនៅក្នុងស្នាក់ការគណៈបកដោយមិនចេញទៅណារាប់ខែលោកថាគេអាចចាប់លោកដាក់គុកបានប៉ុន្តែគេមិនអាចដាក់គុកមនសិការស្នេហាជាតិរបស់លោកបានឡើយសូមលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់លោកមួងណារ៉េតជំវិញប្រវត្តិសង្ខេបនៃការតស៊ូក្នុងឆាកនយោបាយរបស់លោកកឹមសុខាសមរភូមិទាមទារដើម្បីលទ្ធិប្រជាធិបតេយ្យនេះគឺវាមានភាពតឹងតែងណាស់មានការលំបាកណាស់ប៉ុន្តែការលំបាករបស់យើងនេះបើយើងនៅតែព្យាយាមតស៊ូខ្ញុំជឿថាយើងនឹងទទួលបាននៅសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យពិតប្រាកដជាមិនខានប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះបានចំណាយពេលមួយភាគធំនៃជីវិតនយោបាយរបស់លោកនៅក្នុងមន្ទីរឃុំឃាំងដោយសារតែការធ្វើទុកបុកម្នេញពីសំណាក់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍នៅក្នុងការបង្ក្រាបសម្លេងបកប្រឆាំងកាលពីខែធ្នូឆ្នាំ2005លោកហ៊ុនសែនបានប្តឹងលោកកឹមសុខាពីបទបរិហាកេរ្តិ៍និងឈានដល់ការចាប់ខ្លួនផងកាលនោះលោកកឹមសុខាមានតួនាទីជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាការចោទប្រកាន់និងឈានដល់ការចាប់ខ្លួននេះទំនងមកពីសកម្មភាពលោកកឹមសុខាដែលចោទអប់រំពលរដ្ឋឲ្យយល់ដឹងអំពីសិទ្ធិពលរដ្ឋនិងសិទ្ធិមនុស្សជាគ្រោះថ្នាក់ខ្លាំងដល់ការបន្តក្រាញអំណាចរបស់លោកហ៊ុនសែនខ្ញុំចោះបង្រៀនបញ្យលប្រជារាស្ត្រតាមជនបទវេទិកាសាធារណៈចាប់ពីឆ្នាំ2002មកទៅគ្រប់កន្លែងពេលខ្ញុំទៅធ្វើវេទិកាដំបូងគណៈបព្វជិនលើកគ្នាមកលើកកៅអីរវៃខ្ញុំទៀតប៉ុន្តែខ្ញុំអត់ថយប្រជារាស្ត្រអត់ហ៊ានទេពីដើមអត់ហ៊ានចូលរួមទេម្ដង100នាក់ឡើងទៅ300នាក់ឡើងទៅ500នាក់ឡើងទៅ1000នាក់ឡើងទៅរាប់សែននាក់រហូតដល់សម័យនេះដោយសារការសន្សំរបស់យើងគឺបណ្ដោះប្រជាប្រដ្ឋលោកកម្មសុខាជាប់ពន្ធនាគារអស់រយៈពេល17ថ្ងៃទម្រាំលោកហ៊ុនសែនព្រមដោះលែងឲ្យមានសេរីភាពវិញនៅថ្ងៃទី17ខែមករាឆ្នាំ2006ក្រោយពីរបបលោកហ៊ុនសែនរងសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិចេញពីគុកភ្លាមៗលោកកម្មសុខាបានដឹកនាំក្បួនធម្មយាត្រាមួយរយៈពេល3ថ្ងៃដើម្បីទាមទារឲ្យរដ្ឋាភិបាលកែច្បាប់ឈប់កំណត់បទបរិហាកេរ្តិ៍ថាជាទោសប្រមទ័នព្រោះការកំណត់បែបនេះងាយឲ្យបកកាន់អំណាចប្រើប្រាស់ប្រព័ន្ធតុលាការចាប់អ្នកហ៊ានបញ្ចេញមតិរិះគន់រដ្ឋាភិបាលដាក់គុកស្រេចតែនឹងចិត្តជាលទ្ធផលរដ្ឋសភាបានដកទោសដាក់ពន្ធនាគារពីបទបរិហាកេរ្តិ៍នេះចេញពីក្រមប្រំពាត់នៅខែឧសភាឆ្នាំ2006ក៏ប៉ុន្តែច្បាប់ថ្មីនេះត្រូវរងចាំរហូតដល់ឆ្នាំ2009ទើបចូលជាធរមានជាង1ឆ្នាំក្រោយពីរួចពីពន្ធនាគារនៅថ្ងៃទី22ខែកក្កដាឆ្នាំ2007លោកកឹមសុខាបានបង្កើតគណៈបកនយោបាយមួយដាក់ឈ្មោះថាគណៈបកសិទ្ធិមនុស្សបន្ទាប់មកប្រធានគណៈបកនយោបាយថ្មីមួយនេះក៏បានចាប់ដៃគ្នាជាមួយនឹងលោកសំរងស៊ីជាប្រធានគណៈបកសំរងស៊ីបង្កើតបានជាគណៈបកថ្មីមួយទៀតគឺគណៈបកសង្គ្រោះជាតិគណៈបកថ្មីដែលលោកសំរងស៊ីជាប្រធាននិងលោកកឹមសុខាជាអនុប្រធានបានឈ្នះអាសនៈរដ្ឋសភាចំនួន55ក្នុងចំណោម123អាសនៈកាលពីក្នុងការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2013ទោះជាទទួលបានអាសនៈស្ទើរពាក់កណ្ដាលក្នុងរដ្ឋសភាក្តីលោកកឹមសុខានិងលោកសំរងស៊ីបានដឹកនាំធ្វើមហាបាតកម្មយ៉ាងគគ្រឹកគគ្រេងតវ៉ាលទ្ធផលបោះឆ្នោតមួយនេះនិងទាមទារឲ្យកែតម្រង់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅថាកោចបការតវ៉ានេះត្រូវបានអាជ្ញាធរនៃរបបលោកហ៊ុនសែនបង្ក្រាបយ៉ាងចាស់ដៃ
ញខ្ញុំចាំបានប្រកាសអចិញ្ញហើយប្រកាសអចិញ្ញហើយសូមអចិញ្ញអចិញ្ញសូមអចិញ្ញទៅអស់ប្រកាសហើយបងសូមអចិញ្ញទៅអស់គ្នាណាអរគុណបងប្អូនជួយបងប្អូនសមាជិកទេបងប្អូនសូមអចិញ្ញដល់ដល់ក្រុមក្រោយបងប្អូននៅចុងខែឧសភាឆ្នាំ2016ការធ្វើទុកបុកម្នេញមកលើលោកកម្មសខាក៏បានកើតឡើងសារជាថ្មីម្ដងទៀតតាមរយៈតុលាការក្រុងភ្នំពេញតុលាការបានផ្ដន្ទាទោសលោកកម្មសខាដោយកំបាំងមុខឲ្យជាប់ពន្ធនាគារ5ខែនិងពិន័យជាប្រាក់80ម៉ឺនរៀលពីបទមិនព្រមបង្ហាញខ្លួននៅក្នុងតុលាការក្នុងសំណុំរឿងសញ្ចារកម្មលោកកម្មសខាបានសម្រេចចិត្តសម្ងំនៅក្នុងទីស្នាក់ការគណៈបក្សសង្គ្រោះជាតិព្រោះលោកយល់ថាការធ្វើបែបនេះគឺជាការផ្លាស់ប្ដូរទម្លាប់អាក្រក់ដែលរំលោភបំពានអភ័យឯកសិទ្ធិតំណាងរាស្ត្ររំលោភនីតិរដ្ឋនិងរំលោភរដ្ឋធម្មនុញ្ញហើយយើងដឹងហើយថាសម័យនេះប្រព័ន្ធប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវបានខ្ទេចខ្ទាំហើយគេវាយបំបាក់ខ្ទេចហើយប្រព័ន្ធដែលជាតំណាងឲ្យប្រជាពលរដ្ឋគឺរដ្ឋសភារដ្ឋសភាតំណាងរាស្ត្រគឺជាតំណាងឲ្យប្រជាពលរដ្ឋហើយឥឡូវនេះតំណាងរបស់ប្រជាពលរដ្ឋបានត្រូវគេរំលោភហើយបាគេរំលោភបំពានលើអភ័យឯកសិទ្ធិរបស់អ្នកតំណាងគេចង់ហៅអ្នកតំណាងរាស្ត្រនឹងយកទៅកាត់ទោសស្មាល់ម៉ានក៏បានគេធ្វើបុកទុកបុកម្នេញយ៉ាងម៉េចក៏បានមានន័យថាប្រជាពលរដ្ឋខ្មែរយើងនេះត្រូវគេវាយតំណាងគាត់ដួលហើយគេវាយតំណាងគាត់មានន័យថាវាយគាត់ហើយអញ្ចឹងខ្ញុំគិតថាប្រជាធិបតេយ្យតាមរយៈតំណាងស្ទើរតែរលំហើយអញ្ចឹងនៅសល់តែប្រជាធិបតេយ្យដោយផ្ទាល់ឯងក្រោយលោកបង្ខាំងខ្លួននៅក្នុងទីស្នាក់ការបកអស់រយៈពេលកន្លះឆ្នាំលោកកម្មសខាទទួលបានព្រះរាជទានលើកលែងទោសពីព្រះមហាក្សត្រខ្មែរនៅដើមខែធ្នូឆ្នាំ2016ចេញពីការឃុំខ្លួននៅក្នុងស្នាក់ការមិនទាន់បានប៉ុន្មានផងលោកកម្មសខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនម្ដងទៀតម្ដងនេះលោកកម្មសខាត្រូវបានតុលាការនៃរបបលោកហ៊ុនសែនចោទប្រកាន់ពីបទក្បត់ជាតិដោយយោងទៅលើការថ្លែងសារជាសាធារណៈរបស់លោកអំពីការតស៊ូដើម្បីឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមានតាមបែបប្រជាធិបតេយ្យនៅកម្ពុជាហើយបានចាប់ខ្លួនទាំងកណ្ដាលយប់និងបញ្ជូនទៅកាន់ពន្ធនាគារត្រពាំង plong ដែលស្ថិតនៅជាប់ព្រំដែនវៀតណាមខ្ញុំមិនខកចិត្តទេបើសិនណាជាគេចាប់ខ្ញុំទៅខ្ញុំអស់សេរីភាពហើយខ្ញុំស្លាប់ក៏ដោយតែឲ្យតែប្រជាពលរដ្ឋខ្មែរយើងបន្តការតស៊ូដើម្បីឆន្ទៈប្រជាពលរដ្ឋតទៅទៀតគឺខ្ញុំសប្បាយចិត្តណាតែបើសិនណាគេចាប់ខ្ញុំហើយខ្ញុំអស់សេរីភាពហើយខ្ញុំបាត់បង់អ្វីអ្វីអស់ហើយតែប្រជាពលរដ្ឋយើងមិនឈប់ការតស៊ូឬក៏ចុះញោមនៅអំពើអយុត្តិធម៌ខ្ញុំខកចិត្តលោកកម្មសុខាបានផ្ដំផ្ញើប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងស្អប់ខ្ពើមអំពើជិះជាន់ពីសំណាក់អ្នកកាន់អំណាចផ្ដាច់ការនៅ3ចំណុចទី1ខ្ញុំសូមបញ្ជាក់ជូនថាគេអាចឃុំខ្លួនខ្ញុំបានប៉ុន្តែគេអាចឃុំឧត្តមគតិខ្ញុំបានទេទី2ខ្ញុំសូមជម្រាបថាបើគ្មានការប្រថុយគ្មានការផ្លាស់ប្ដូរទេបាទទី3ខ្ញុំជម្រាបជូនថាសេរីភាពគ្មាននរណាយកមកឲ្យទេបើសិនណាយើងចង់បានសេរីភាពយើងត្រូវតែតស៊ូខ្ញុំសុំតែម្យ៉ាងទេសុំឲ្យបងប្អូនបន្តការតស៊ូតទៅទៀតបាទតស៊ូដើម្បីអីដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតស៊ូដោយអហិង្សាតស៊ូដើម្បីខ្មែររស់ទាំងអស់គ្នាយើងត្រូវតែហ៊ានលះបង់ដើម្បីខ្មែររស់ដើម្បីជាតិយើងរស់ការលះបង់ដើម្បីជាតិរស់នេះលោកកម្មសខារក្សាស្មារតីនៅរងមាំក៏ប៉ុន្តែលោកកំពុងតែរងទុក្ខយ៉ាងដំណំផ្ទាល់ខ្លួនដោយស្ថានភាពសុខភាពរបស់លោកថមថយខ្លាំងនៅក្នុងមន្ទីរឃុំឃាំងលោកកម្មសខាស្រកសាច់ច្រើនជាងមុននិងមានស្ថានភាពហេវហត់ពេលដែលលោកត្រូវបាននាំខ្លួនមកកាន់សាលាធរកាលពីថ្ងៃទី1ខែកុម្ភៈកន្លងទៅនេះលោកមេធាវីហែមសុជាតដែលការពារក្តីឲ្យលោកកម្មសុខាមានការព្រួយបារម្ភចំពោះស្ថានភាពនេះបញ្ហាសុខភាពរបស់គាត់មើលទៅវាអត់ល្អហើយគាត់ក៏សម្ដែងការលំបាករបស់គាត់ដែរគឺគាត់បានប្រាប់សាមណារថាគាត់បញ្ហាធំ3សម្រាប់សុខភាពគាត់សប្ដាហ៍ថ្ងៃគឺទឹកនោមផ្អែមលើឈាមហើយនឹងឆ្អឹងជាតិសរសៃហើយបញ្ហាដែលគាត់សម្រាប់អត់លក់នេះគឺបញ្ហាជាតិសរសៃពីព្រោះថាពេលដែលគាត់សម្រាកពេលដែលគាត់ស្ទៀងមកទៀតគឺគាត់ភ្ញាក់ភ្លៀងព្រោះឈឺប្រសាសាយវិជាតិអញ្ចឹងគាត់សម្រាប់លោកឯងលោកកំសខាធ្លាប់ស្នើទៅតុលាការឲ្យលោកបាននៅក្រៅឃុំដើម្បីឲ្យលោកអាចព្យាបាលជំងឺផងនិងអាចចូលរួមនៅក្នុងជីវភាពនយោបាយដូចធម្មតាវិញផងតែសំណើនេះត្រូវបានតុលាការបដិសេធឲ្យសម្រេចបន្តឃុំខ្លួនលោកតទៅទៀតដោយអះអាងថានៅមន្ទីរពេទ្យត្រពាំង plong
មានពេទ្យសម្រាប់មើលជំងឺអ្នកជាប់ឃុំហើយនិងម្យ៉ាងទៀតការបន្តឃុំខ្លួននេះគឺដើម្បីរក្សាសុវត្ថិភាពរបស់លោកកឹមសុខាមិនត្រឹមតែរូបលោកកឹមសុខាជាប្រធានគណៈបកត្រូវជាប់ឃុំប៉ុណ្ណោះទេសូម្បីតែគណៈបកសង្គ្រោះជាតិនិងតំណាងរាស្ត្រផ្សេងទៀតក៏ត្រូវតុលាការសម្រេចរំលាយនិងហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំទៀតផងយ៉ាងនេះក្តីក៏លោកកឹមសុខានៅតែសង្ឃឹមលើប្រជាពលរដ្ឋខ្មែរដែលនឹងនាំគ្នាក្រោកឡើងដើម្បីទាមទារសិទ្ធិសេរីភាពទាំងនេះមកវិញព្រោះការធ្វើទុកបុកម្នេញបែបនេះមិនអាចចេះតែបន្តធ្វើបានជារៀងរហូតនោះទេខ្ញុំស្គាល់ច្បាស់ពីច្បាប់ធម្មជាតិគ្មានស្អីអមតៈទេគ្មានស្អីឋិតថេរទេបាទជីវសូម្បីតែជីវិតមនុស្សក៏អត់អមតៈដែរកុំថាតួនាទីតំណែងអញ្ចឹងស្អីអត់អមតៈឯងហើយអាការអត់អមតៈនេះមិនមែនតែពួកខ្ញុំអ្នករងគ្រោះអ្នកដែលប្រលោមលើខ្ញុំក៏មិនអមតៈដែរត្រាប់ពេលដែលលោកកឹមសុខាកំពុងតែជាប់ឃុំនេះលោកសំរៀងស៊ីព្រមទាំងតំណាងរាស្ត្រផ្សេងទៀតដែលបានរត់ទៅក្រៅប្រទេសបានបង្កើតចលនាថ្មីមួយគឺចលនាសង្គ្រោះជាតិដើម្បីបំផុសឲ្យប្រជាពលរដ្ឋក្រោកតវ៉ាដោយសន្តិវិធីរៀបចំឲ្យមានការបោះឆ្នោតជាតិមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិនិងទាមទារឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌខ្ញុំបាទមុងណារ៉េតអស៊ីសរៃរដ្ឋនី Washington ស្ត្រីជនភៀសខ្លួនមកកាន់សហរដ្ឋអាមេរិកម្នាក់ដែលរស័តឆ្ងាយពីមាតុភូមិកំណើតតាំងពីអាយុ3ឆ្នាំដោយសារតែភ្នក់ភ្លើងសង្គ្រាមបានសម្រេចចិត្តហក់ចូលក្នុងឆាកនយោបាយក្នុងកម្រិតរដ្ឋសភាដែលអាចឲ្យអ្នកស្រីមានសិទ្ធិសម្រេចក្នុងការផ្លាស់ប្តូរស្ថានភាពរស់នៅរបស់សហគមន៍ខ្មែរអាមេរិកកាំងអ្នកស្រីកំពុងរៀបចំខ្លួនដើម្បីចូលឈ្មោះជាសមាជិកសភាអាមេរិកប្រចាំតំបន់ទី3នៃរដ្ឋ Massachusetts សូមលោកអ្នកនាងទស្សនាបទសម្ភាសរបស់លោកមួងណារ៉េតជាមួយអ្នកស្រីបុប្ផាម៉ាលូនតាមប្រព័ន្ធ Skype ជុំវិញព័ត៌មាននេះដូចតទៅបាទបាទជំរាបសួរអ្នកស្រីបុប្ផាជំរាបសួរណារ៉េតជំរាបសួរបងប្អូនទាំងអស់គ្នាលោកពូអ្នកមីងទាំងអស់បាទអរគុណណារ៉េតដែលបានឲ្យខ្ញុំមកថ្ងៃនេះសម្ភាសជាមួយណារ៉េតពីរឿងដែលខ្ញុំធ្វើតំណាងរាជនេះថ្ងៃនេះអរគុណច្រើនណារ៉េតបាទអ្នកស្រីបុប្ផាតើអាចរៀបរាប់ត្រួសត្រាសអំពីប្រវត្តិនៃការដែលចាកឆ្ងាយពីប្រទេសកម្ពុជាមកតាំងពីក្មេងក្មេងហើយបានមកនៅជំរំរហូតដល់មកដល់ទឹកដីអាមេរិកហើយក៏បានធ្វើការងារក្នុងសហគមន៍ហើយក៏មានការចង់ធ្វើជាតំណាងរាស្ត្របាទសូមសង្ខេបបន្តិចនេះយើងទៅទៀតចាចាខ្ញុំចាំពេលខ្ញុំ3ឆ្នាំម៉ាក់ខ្ញុំយកខ្ញុំចេញពីស្រុកខ្មែរទៅប្រទេសថៃនៅខាវដាងហើយនឹងយើងនៅជនភៀសខ្លួននៅខាវដាង6ឆ្នាំចាយើងសង្ឃឹមថាយើងនឹងបានមកប្រទេសអាមេរិកមកពីយើងលឺសូពីរឿងអាមេរិកដូចថាកន្លែងគឺជាកន្លែងដែលមានយើងមាន democracy យើងមាន freedom ហើយនឹង opportunity ច្រើនហើយដល់ពេលនេះទៅយើងនៅខាវដាង6ឆ្នាំឆ្នាំ1989យើងបានមកអាមេរិកសូខ្ញុំទៅរៀននៅខ្ញុំបានរៀន high school ឯនៅ Massachusetts ហើយនឹងខ្ញុំអរដែលបានមនុស្សជួយខ្ញុំមានអង្គការច្រើនឲ្យជួយខ្ញុំឲ្យខំទោះបីម៉ាក់ប៉ាខ្ញុំគាត់ចង់ឲ្យខ្ញុំមាន education ល្អអីក៏ដោយគាត់អត់ចេះភាសាហើយនឹងគាត់អត់ដឹង system ដែលជួយខ្ញុំនៅនេះហ៎បាទដល់ពេលទៅខ្ញុំមានមនុស្សច្រើនដែលបានជួយខ្ញុំសូខ្ញុំបានទៅ college Lesley University ខ្ញុំទៅ college 5ឆ្នាំខ្ញុំបាន bachelor's ហើយនឹង master's degree in business management នៅនឹងហើយដល់ពេលខ្ញុំ graduate ហើយខ្ញុំបានទៅស្រុកខ្មែរមួយឆ្នាំវិញទៅជួយបងប្អូននៅស្រុកខ្មែរក្មេងៗនៅហ្នឹងហើយនឹងពេលខ្ញុំមកអាមេរិកវិញខ្ញុំបានជួយខ្ញុំបានធ្វើការលើកបុគ្គលិកល្អនៅធនាគារឈ្មោះ Enterprise Bank ហើយ Enterprise Bank ហ្នឹងនៅមាន base គេខ្ញុំសុំទោសខ្ញុំអត់ដឹង base គេហៅស្អីប៉ុន្តែ base ហ្នឹងគេនៅ low ហើយនឹងសូខ្ញុំបានជួយបងប្អូននៅ low ទិញផ្ទះទី1ហើយនឹងបើកកន្លែងរោស៊ីដែលជួយដូចថាឲ្យទាំងអស់គ្នា build American dream ហ្នឹងបាទហើយ
ចឹងហើយបានដល់ពេលខ្ញុំធ្វើហើយនឹងពេលខ្ញុំធ្វើការចឹងដែរហើយនឹងខ្ញុំជួយអង្គការច្រើននៅលោលដែរអង្គការ Middlesex Community College Lowell General Hospital សមាគមខ្មែរហើយដល់ពេលខ្ញុំជួយអង្គការច្រើនទៅខ្ញុំឃើញដូចថាបងប្អូនយើងទោះបីគាត់ខំធ្វើការច្រើនហើយនឹងគាត់ខំខ្លះណាគាត់អត់ដឹងភាសាហើយនឹងគាត់អត់ដឹង system គាត់អត់មាន resource គាត់ទៅមុខអត់ស្ូវបានច្រើនទេហើយដល់ពេលនេះហើយបាទខ្ញុំចង់ធ្វើខ្ញុំបោះខ្ញុំចង់ធ្វើអញ្ចេះនេះមកពីខ្ញុំចង់មកពីខ្ញុំសំណាងដែលខ្ញុំបានមកតាំងពីទូចដែលម៉ាក់ប៉ាខ្ញុំខំខំឲ្យខ្ញុំរៀនបានល្អហើយនឹងដល់ពេលនេះទៅឥឡូវហ្នឹងខ្ញុំបាន successful អញ្ចឹងទៅខ្ញុំចង់ជួយមនុស្សវិញហើយខ្ញុំជួយមនុស្សជាង10ឆ្នាំហើយប៉ុន្តែឥឡូវហ្នឹងខ្ញុំចង់ជួយធំជាងនឹងទៀតខ្ញុំចង់ជួយឲ្យបានច្រើនជាងនឹងទៀតនៅពេលដែលអ្នកស្រីមកអាមេរិកអ្នកស្រីបានជម្រាបមិញថាដោយសារតែឱកាសល្អដោយសារតែសេរីភាពដោយសារតែក្តីសុបិនរបស់អាមេរិកតើស្អីទៅជា American Dream ជាក្តីសុបិនរបស់អាមេរិកហ្នឹងតើអ្នកស្រីយល់ថាជាអ្វីខ្លះទៅបានជាខំប្រឹងប្រវេប្រវាមកដល់នេះហើយឥឡូវចង់ឲ្យប្រជាពលរដ្ឋនៅអាមេរិកហ្នឹងជាពិសេសនៅសហគមន៍អ្នកស្រីហ្នឹងទទួលបាននៅសក្តីសុបិនហ្នឹងខ្លះជាការពិតដែរចាសុបិន American Dream ហ្នឹងមានន័យថាដូចថាទាំងអស់គ្នាមាន equal ខ្ញុំសុំទោសខ្ញុំសុំនិយាយអង់គ្លេសខាងនេះចុះប៉ុន្តែខ្ញុំចង់ឲ្យទាំងអស់គ្នាមាន equal access to opportunities ដូចថាមានឱកាសស្មើគ្នាបាទចាមែនតើយើងប្រុសឬក៏ស្ត្រីឬក៏ខ្មៅឬក៏សអីទាំងអស់គ្នាហ្មងហើយនឹងខ្ញុំចង់ឲ្យក្មេងទាំងអស់ដែលចង់ទៅសាលាបានទៅសាលាហើយនឹង health care ដូចថាបើយើងឈឺអីយើងមានដូចខ្ញុំអត់ចង់ឲ្យថាបើយើងឈឺយើងទៅពេទ្យអត់បានមកពីយើងអត់មានលុយ pay អីអញ្ចឹងឯងសូម American Dream ហ្នឹងគឺជា basic ដែលយើងធ្វើស្អី equal ទាំងអស់ណាគេចង់ឲ្យតែយើងខំយើងជួយហើយនឹងដល់ពេលយើងជួយមនុស្សទៅយើងមនុស្សនឹងជួយទាំងអស់គ្នាវិញបាទអរគុណអ្នកស្រីបុប្ផានិយាយពី American Dream និយាយពីសបិនរបស់សហរដ្ឋអាមេរិកនៅក្នុងសហគមន៍អ្នកស្រីមានប្រសាសន៍មិញថាចង់ដែលថាធ្វើការយូរឆ្នាំហើយឥឡូវនេះចង់ give back ចង់ជួយសហគមន៍ឲ្យបានធំតើអ្វីជាបញ្ហាធំធំនៅក្នុងសហគមន៍ដែលអ្នកស្រីគិតថាត្រូវតែជួយក្នុងនាមជាតំណាងរាស្ត្រ Congress Woman បានអាចជួយបាននោះបាទចាខ្ញុំគិតថាខ្ញុំជួយបានពីរឿង education បើក្មេងបើយើងចេះបើយើងមាន education ល្អអាហ្នឹងយើងមាន ability យើងមាន ability គេហៅអីហ្នឹងលទ្ធភាពបាទចាយើងមានលទ្ធភាពដែលយើង make decision ដែលល្អពីខ្លួនយើងផងហើយនឹងពីសហគមន៍យើងដែរចូលខ្ញុំដឹងថាខ្ញុំចង់ជួយពីរឿង education ពីរឿង health care ពីរឿង immigration ហើយនឹងពីរឿងខ្ញុំសហគមន៍យើងមានបញ្ហាច្រើនដែរពីរឿងអភៀនហើយនឹង drug addiction ហើយនឹង mental health បាទតើតកតងជាមួយនឹងអន្តោប្រវេសន៍មានបងប្អូនខ្មែរដែលនៅអត់មានឯកសារ undocumented ទៅណាឬក៏អាចមានបងប្អូនមួយចំនួនហ្នឹងគឺដូចថាប្រព្រឹត្តបទល្មើសអីចឹងទៅហើយត្រូវអាជ្ញាធរអាមេរិកហ្នឹងចាប់ដាក់ពន្ធនាគារហើយគេបញ្ជូនទៅប្រទេសកម្ពុជាវិញ deportees អ្នកដែលគេត្រូវបញ្ជូនទៅវិញអីហ្នឹងណាបើសិនជាអ្នកស្រីឈឈ្មោះសម្រាប់ធ្វើជាតំណាងរាស្ត្រជាសមាជិកព្រឹទ្ធជាតំណាងសមាជិកសភានៅនេះហ្នឹងតើអ្នកស្រីអាចជួយអីបាននៅក្នុងការបញ្ហារឿង immigration នេះបាទអន្តរប្រវេសន៍នេះចាអូខេចូលខ្ញុំសុំឲ្យយល់ច្បាស់ពីរឿង immigration ទី1បំimmigration ដែលមនុស្សមកនេះប៉ុន្តែជនភៀសខ្លួនដែលអត់មានច្បាប់បើមនុស្សជនភៀសរឿង immigration នេះគឺជាបញ្ហាមួយដែលយើងត្រូវតែ address ទាំងអស់គ្នាហើយនឹង
ហើយនឹង issue នេះគឺជាប្រប៉ាដែរមកពីដូចថាមនុស្សដែលមកនេះខុសច្បាប់ហើយនឹងអត់មានធ្វើស្អីខុសអីអញ្ចឹងខ្ញុំចង់ជួយដោយថាឲ្យខ្ញុំសុំទោសខ្ញុំអត់ទៅខ្ញុំអត់ដឹងពាក្យខ្មែរនេះគេហៅអីប៉ុន្តែខ្ញុំចង់ជួយ create pathway ដែលឲ្យដោយថាជនភៀសខ្លួនដែលមកខុសច្បាប់ហ្នឹងឲ្យចូលមានច្បាប់មកពីឲ្យនឹងឲ្យចូលដូចឲ្យចូលឲ្យមនុស្សអស់នេះ as part of the system ឲ្យគាត់ចូល system ហ្នឹងទៅឲ្យគាត់ contribute to the economy and things like that បាទចូលរួមនៅក្នុងសង្គមជួយសេដ្ឋកិច្ចអីអញ្ចឹងវិញបាទចាចាហើយនឹងបើមនុស្សដូចថាមកនេះខុសច្បាប់ប៉ុន្តែគាត់មាន crime គាត់ធ្វើស្អីខុសអីពីមុនខ្ញុំដឹងដែរពេលខ្ញុំមកនេះពីទូចនរិតមកពីម៉ាក់ប៉ាខ្ញុំទោះបីគាត់ចង់ឲ្យខ្ញុំល្អឲ្យខ្ញុំ focus ពីរឿងរៀនអីក៏ដោយខ្លះណាម៉ាក់ប៉ាយើងមកពីគាត់ខំពេកគាត់អត់មានពេលណែនាំយើងហើយនឹងដល់ពេលនេះទៅខ្លះណាយើងក្មេងយើងទាំងអស់គ្នាយើងធ្វើស្អីខុសបើយើងធ្វើស្អីខុសទូចដូចថាពីរឿងទូចដែលយើងធ្វើខុសពីមុនខ្ញុំចង់ដូចថា forgive ពីរឿងហ្នឹងយើងមិនបាច់ចាំយកគេយើងកុំ break កុំបាទលើកឡើងទោសបាទអត់ឱនទៅបាទចាដូចថាប៉ុន្តែខ្ញុំដឹងដែរមនុស្សដែលយើងមកនេះជនភៀសខ្លួនយើងមកនេះមកពីយើងអានេះ experience ខ្ញុំខ្លួនឯងហ្មងម៉ាក់ប៉ាខ្ញុំមកនេះមកពីគាត់ចង់បានឲ្យយើងមាន freedom ឲ្យយើងមាន opportunity ហើយយើងមកនេះយើងខំធ្វើការច្រើនណាស់ហើយនឹងខ្ញុំដឹងថាជនភៀសខ្លួនទាំងអស់គ្នាដែលចង់មកនេះនឹងគេចង់បានដូចខ្ញុំដែរហើយនឹងខ្ញុំនឹងជួយធ្វើអញ្ចឹងបើមនុស្សដែលចង់ខំចង់ធ្វើការល្អអីអញ្ចឹងខ្ញុំនឹងខំជួយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំខំជួយយូរហើយហើយនឹងខ្ញុំចង់ទៅមុខទៀតខ្ញុំចង់ធ្វើជួយខ្ញុំចង់ជួយឲ្យធំជាងនឹងទៀតបាទខ្ញុំចង់សួរអញ្ចឹងទៅវិញថានៅក្នុងសហគមន៍ខ្មែរមានបញ្ហាមួយចំនួនដែលធម្មតាអ្នកស្រីជាជនជាតិខ្មែរមកពីខ្មែរអញ្ចឹងច្បាស់ជាមានមនោសញ្ចេតនានៅតែដាក់ជាប់ជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅឯប្រទេសកម្ពុជាឯណោះបើអញ្ចឹងដែរនៅក្នុងនោះក៏អ្នកស្រីលើកពីបញ្ហាមួយដែលថាតកតងជាមួយនឹងសិទ្ធិមនុស្ស Human Rights ហ្នឹងគឺអ្នកស្រីលើកឡើងអំពីបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជា Democracy នៅប្រទេសកម្ពុជាហ្នឹងគឺមានបញ្ហាអីអញ្ចឹងហើយអ្នកស្រីចង់ជួយដើម្បីឲ្យមាន free and fair election បាទការបោះឆ្នោតដោយសេរីអីអញ្ចឹងត្រឹមត្រូវនយោបាយធម៌តើអ្នកស្រីធ្វើយ៉ាងម៉េចអាចជួយបានបាទសូមអញ្ជើញចាខ្ញុំចង់ដូចថាខ្ញុំចង់ promote ខ្ញុំអរដែលពេលដែលយើងនៅនេះយើងមានបញ្ហាអីបើយើងអត់សុខចិត្តពីរឿងអីយើងនិយាយបានប៉ុន្តែដូចថាពីរឿង human rights អីហ្នឹងខ្ញុំ I'm for human rights ហើយនឹងខ្ញុំចង់បាទស្រីគ្រប់តរឲ្យមានសិទ្ធិមនុស្សបាទចាចាចាហើយខ្ញុំចង់ជួយ mediate ពីរឿងមកពីខ្ញុំចូលចិត្តនៅនេះដែលយើងខ្ញុំដឹងថាមនុស្សយើងទៅលូតលាស់ល្អមកពីយើងមាន democracy យើងមាន freedom ហើយទោះបីយើងអត់ agree ជាមួយគ្នាទាំងអស់អីក៏ដោយក៏យើងដូចថាពេលយើងនិយាយគ្នាយើងយល់គ្នាយើងជួយជីវិតយើងហើយនឹងប្រភពលោកយើងល្អជាងនឹងទៀតបាទតើអ្នកស្រីយល់ឃើញយ៉ាងដូចម្ដេចដែរតកតងជាមួយនឹងបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសប្ងៃ Democracy in Cambodia សប្ងៃហ្នឹងណាពេលខ្ញុំបានទៅស្រុកខ្មែរជាង10ឆ្នាំមុនហើយនឹងខ្ញុំឃើញដែរស្រុកខ្មែរយើងដូចថាស្អីពីរឿង infrastructure អីបានទៅមុខដែរប៉ុន្តែពីរឿង human rights អីអញ្ចឹងខ្ញុំក៏បានឃើញដូចថាដែលយើងមានបញ្ហាពីរឿងហ្នឹងដែរហើយពេលបើខ្ញុំបានចូល Congress នេះខ្ញុំចង់ជួយ promote ពីរឿងដូចថា open and fair election ហើយនឹង
ហើយនឹង human rights មកពី human rights នេះគឺជាសំខាន់ខ្ញុំអរដែលបានខ្ញុំបានមកនៅអាមេរិកនេះដែលខ្ញុំបានដូចថាទោះបីខ្ញុំមានបញ្ហាស្អីស្អីខ្ញុំនិយាយបានហើយនឹងខ្ញុំមាន opportunity ខ្ញុំមាន freedom អញ្ចឹងហើយនឹងសំខាន់ខ្ញុំដឹងថាសំខាន់មនុស្សពិភពលោកទាំងអស់នៅស្រុកខ្មែរនៅពិភពលោកណាក៏ដោយយើងត្រូវមានយើងត្រូវឲ្យទាំងអស់គ្នា basic human rights ហើយយើងត្រូវខំធ្វើ come improve នៅខាងនឹងជាចុងក្រោយចង់ឲ្យអ្នកស្រីបង្ហាញអំពីតើអ្វីដែលជាសារអ្វីជា message របស់អ្នកស្រីទៅអ្នកដែលគិតថាបោះឆ្នោតឲ្យអ្នកស្រីសម្រាប់ការបោះឆ្នោតទៅខាងមុខអ្វីដែលជាចំណុចខ្លាំងរបស់អ្នកស្រីអ្វីដែលជាចំណុចជាឧបសគ្គរបស់អ្នកស្រីបាទចាខ្ញុំសំណាងឯងដែលបានខ្ញុំបានមកនេះជាជនភៀសខ្លួនពេលខ្ញុំមកពេលខ្ញុំ9ឆ្នាំដែលខ្ញុំអត់មានស្អីបានមកនេះខ្ញុំអត់ចេះអង់គ្លេសហើយខ្ញុំបានដូចថា achieve American dream របស់ខ្ញុំប៉ុន្តែពេលខ្ញុំធ្វើការយូរខ្ញុំឃើញ American dream នេះគឺជាពិបាកមនុស្សពិបាកនឹងយល់បានហើយដល់ពេលខ្ញុំដែលមនុស្សដែលមកនេះជនភៀសខ្លួនដែលខ្ញុំធ្វើបានខ្ញុំចង់ជួយទាំងអស់គ្នាខ្ញុំចង់ជួយបរៀនទាំងអស់គ្នាខ្ញុំទៅមុខទៀតខ្ញុំចង់ I want to be a voice for working families so ទាំងអស់គ្នាមាន equal access to opportunities ខ្ញុំចង់ជួយមនុស្សទាំងអស់គ្នាឲ្យមានសមត្ថភាពដូចមនុស្សដូចខ្ញុំទោះបីយើងមកនេះអត់មានអីក៏ដោយយើងត្រូវខំហើយនឹងប៉ុន្តែយើងខំច្រើនមែនប៉ុន្តែយើងត្រូវការមនុស្សជួយយើងដែរហើយនឹងខ្ញុំចង់ជួយមនុស្សបាទអរគុណអ្នកស្រីបុប្ផាណាស់ដែលបានផ្ដល់បទសម្ភាសន៍នៅពេលនេះបាទសូមជម្រាបលាអ្នកស្រីត្រឹមប៉ុណ្ណេះសិនបាទអរគុណច្រើនចាចាអរគុណច្រើនណារ៉េតអរគុណច្រើនហើយនឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានដែលឲ្យណារ៉េតដែលឲ្យខ្ញុំមានឱកាសថ្ងៃនេះដែលបាននិយាយជាមួយណារ៉េតអរគុណច្រើនបាទអរគុណបាទប្រជាពលរដ្ឋជាច្រើនគ្រួសារនៅស្រុកអាចភ្នំខេត្តបាត់ដំបងចាប់យករបរដាំដើមក្រចៅយកសម្បកធ្វើខ្សែព្រាលក់ឬហៅថាក្រចៅកូតដើម្បីរកប្រាក់ចំណូលបន្ថែមសម្រាប់ដោះស្រាយជីវភាពគ្រួសារក្រៅពីធ្វើស្រែចម្ការអ្នកភូមិអះអាងថាខ្សែក្រចៅឬហៅថាខ្សែព្រាលនេះអាចជួយឲ្យពួកគាត់រកប្រាក់ចំណូលបានច្រើនគួរសមប៉ុន្តែពួកគាត់ដាំបានតិចដោយសារតែពិបាករកគ្រាប់ពូជលោកវ៉ែនសូមេតរីកាដាំក្រចៅភាគច្រើនគឺគេដាំនៅលើដីស្រែទីទួលមិនងាយដក់ទឹកដើម្បីឲ្យដើមក្រចៅលូតលាស់បានល្អពលរដ្ឋរស់នៅភូមិមន្លងសោកខុំព្រែកនរិនមានប្រសាសន៍ថាលោកដាំក្រចៅចិត្តកន្លះហិកតាដោយប្រមូលផលបានប្រមាណពី400ទៅ500គីឡូក្រាមក្នុងមួយឆ្នាំលោកអះអាងថាខ្សែក្រចៅមានតម្លៃប្រមាណពី5000ទៅ6000រៀលក្នុងមួយគីឡូក្រាមតម្លៃនេះលោកបានប្រាក់ចំណេញច្រើនជាងធ្វើស្រូវដែលអាចជួយសម្រាលជីវភាពគ្រួសារលោកបានច្រើនតម្លៃមិនឈ្នះកាចៅទេព្រោះកាចៅវាធ្វើការដីផ្ទៃដីតិចជាងធ្វើបានក្រែលគណនថារយៈពេលវាយូរជាងស្រូវពីរដងស្រូវលោកអិតហូតបន្ថែមថាប្រសិនបើតម្លៃក្រចៅល្អនឹងមានឈ្មួញមកទិញដល់ផ្ទះជារៀងរាល់ឆ្នាំនោះគឺពួកគាត់មិនធ្វើស្រែទេព្រោះធ្វើក្រចៅបានផលច្រើនជាងនិងចំណាយផ្ទៃដីតិចក៏ប៉ុន្តែត្រូវចំណាយកម្លាំងនៅពេលប្រមូលផលលំបាកជាងការធ្វើស្រែចឹងបើសិនជាដូចរងចាក់បើទិញដូចមុនណាអត់បានធ្វើស្រូវទេនៅក្នុងក្រចៅហើយតែក្រចៅនេះគេគុណនឹងធ្វើស្រូវតម្លៃក្រចៅបោកកាលដែលរត់ទទួលទិញលើកមុននោះពីសម័យសេរីទោះសម័យទសវត្សរ៍80នោះគេទទួលទិញថាស្រូវហើយនឹងកាចៅគុណនឹង2តម្លៃបានទៅរួចអញ្ចឹងយើងអាចធ្វើទៅរួចហើយពលរដ្ឋម្នាក់ទៀតមានប្រសាសន៍ថាអ្នកស្រីប្រកបរបរនេះធ្វើជារបរបន្ថែមជាង40ឆ្នាំហើយអ្នកស្រីបន្តថាខ្សែក្រចៅនៅពេលគេហាលវាស្ងួតហើយគឺមានឈ្មោះមកទិញដល់ផ្ទះដោយពុំចាំបាច់យកទៅលក់នៅទីផ្សារនោះទេអានេះគាត់បានទិញម្ហូបលុយហើយយើងខែធ្វើស្រូវគាត់បានលុយនឹងទិញម្ហូបទុកម្ហូបហ្នឹង
ឲ្យបានទុកដាក់អីអត់មានទេចាបើគេគ្នាច្រើនគេត្រូវគ្នាច្រើនបានបើខ្ញុំគ្នាតិចកូនឡាយទៅស្រែទៅធ្វើម្នាក់ឯងគាត់ទៅទិញម្ហូបទុកម្ហូបអ្នកស្រែហ្នឹងឯងអត់មានបានសល់ទេឈ្មោះទិញក្រចៅមានប្រសាសន៍ថាក្នុងមួយសប្តាហ៍លោកទិញខ្សែក្រចៅពីកសិករបានជាង1តោនហើយចំនួន2សប្តាហ៍ទើបលោកដឹកយកទៅលក់ម្ដងលោកបន្ថែមថាក្រចៅទាំងអស់នេះយកទៅលក់ឲ្យម៉ួយទិញយកទៅចែកចាយបន្តនៅខេត្តព្រៃវែងស្រុកតាត្រូវរួចទៅក្រចៅអ្នកភូមិឲ្យដឹងថាប្រសិនបើដើមក្រចៅល្អដាំនៅលើផ្ទៃដី40ម៉ែត្រ4ជ្រុងហុចផលប្រមាណពី250ទៅ300គីឡូក្រាមចំណែកការប្រមូលផលក្រចៅវិញអ្នកភូមិអះអាងថាមនុស្សម្នាក់អាចកូតក្រចៅបានពី3ទៅ6គីឡូក្រាមនិងអាចរកប្រាក់ចំណូលបានពី30,000ទៅ40,000រៀលក្នុងមួយថ្ងៃមេឃុំព្រែកនរិនអះអាងថារបរធ្វើក្រចៅរបស់កសិករនៅឃុំនេះសប្តាហ៍ជារបរបន្តបន្សំក្រៅពីការធ្វើស្រែនិងធ្វើចម្ការរីឯដំណាំឆ្លងកាត់ផ្សេងៗទៀតដូចជាសណ្ដែកបាយពោតត្រសក់និងអូឡឹកជាដើមលោកថាក៏ជារបរសំខាន់ដែលពលរដ្ឋនិយមដាំដុះការសំណូមពរខ្ញុំនឹងគឺសូមឲ្យដែលបងប្អូនទាំងដែលនឹងគឺជួយប្រើប្រាស់ដែលផលិតផលនៅក្នុងស្រុកយើងហើយភូមិខ្ញុំសមិទ្ធផលខ្ញុំនេះគាត់នេះថានេះជារឿងមួយដែលយើងគ្រប់គ្រងរបស់នៅក្នុងស្រុកដើម្បីជួយបង្កើនជីវភាពបងប្អូនប្រជាពលរដ្ឋយើងផងខ្សែក្រចៅគេនិយមយកទៅធ្វើជាខ្សែត្បាញកន្ទិលក្រហមខ្សែដេរបាវស្រូវអង្គរជាដើមមេឃុំព្រែកនរិនឲ្យដឹងថាសប្តាហ៍ថ្ងៃពលរដ្ឋដែលនិយមដាំក្រចៅមានប្រមាណ40គ្រួសារនៅក្នុងភូមិចំនួន5នៃឃុំរបស់លោកនិងមានផ្ទៃដីដាំដុះសរុបជាង10ហិកតាខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមន្ត្រីតកតងទៅនឹងបរិស្ថានវិញក្រុមអ្នកបរិស្ថានប្រមានថាការសាងសង់ទំនប់រីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ប្រទេសចិនដោយពុំមានការសិក្សាវាតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវទៅនោះកំពុងបណ្តាលឲ្យមានការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ចម្រុះសត្វត្រីនិងជីវៈចម្រុះនៅអាងទន្លេមេគង្គផ្នែកខាងក្រោមសូមអញ្ជើញលោកនាងទស្សនាវីដេអូអមដោយការរៀបរាប់របស់អ្នកស្រីស្ងួនអមរាជុំវិញរឿងនេះដូចតទៅទន្លេមេគង្គគត់គង់នៅធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួលដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍ទន្លេមេគង្គមានប្រភពចេញមកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានប្រមានថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្វើឲ្យមានដីធ្វើចម្ការគេទេដូចតែនៅទឹកទុំរហូតក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិយតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេក្រុមប្រជាសហគមន៍នេសាទមួយកន្លែងដែលមានសមាជិកជាង10នាក់នៅស្រុកភ្នេតព្រះខេត្តបន្ទាយមានជ័យបំពេញការងារក្នុងសហគមន៍ដោយជាការដាក់វេនគ្នាយាមថារិសាបង្ហាប់អភិរិយឬត្រូវបង្ខំចិត្តរស់នៅបែកពីប្រពន្ធកូនជារៀងរាល់ឆ្នាំតើប្រជាសហគមន៍មួយនេះជួបប្រទះការលំបាកអ្វីខ្លះក្នុងការថែរក្សាបឹងមួយនេះលោកហេងសកលរាយការណ៍ព័ត៌មាននេះដូចតទៅ
ប្រជាសហគមន៍នេសាទនៅឃុំប្រាសាទស្រុកប្រណិតព្រះជារៀងរាល់ថ្ងៃពួកគាត់តែងតែមកជួបជុំគ្នាដើម្បីដើរល្បាតនិងទប់ស្កាត់ការនេសាទខុសច្បាប់នៅបឹងអភិរក្សដង្កៀបក្តាមនេះទាំងយប់ទាំងថ្ងៃបឹងដង្កៀបក្តាមជាទីកន្លែងអភិរក្សត្រីដ៏ធំនៅក្នុងស្រុកប្រណិតព្រះដែលអាចជួយបង្កើននៅពូជត្រីឲ្យកាន់តែច្រើននៅរដូវទឹកឡើងទន្ទឹមនឹងគ្នានេះប្រសិនបើពុំមានអ្នកអភិរក្សនៅតំបន់នោះឲ្យបានល្អនឹងធ្វើឲ្យធនធានមច្ឆាជាតិថយចុះហើយប៉ះពាល់ដល់របរធ្វើនេសាទរបស់ពលរដ្ឋនៅតំបន់នោះនៅថ្ងៃខាងមុខជាពំខានបឹងនឹងគៀបក្តាមជាបឹងធំជាងគេដែលមានផ្ទៃបឹងទំហំ500ម៉ែត្រនិងបណ្ដោយ 1,000 ម៉ែត្រប្រធានសហគមន៍បឹងនឹងគៀបក្តាមមានប្រសាសន៍ថាមិនសូវមានអ្នកមកលេងឬមន្ត្រីអង្គការមកជួយនោះទេលោកបន្ថែមថាបើទោះបីជាពុំមានមនុស្សមកលេងឬយកអំណោយទៅឲ្យពួកគាត់ក្តីក៏ប៉ុន្តែលោកថាទឹកចិត្តរបស់ពួកគាត់នៅតែស្រឡាញ់ការងារអភិរក្សនេះជានិច្ចលោកបន្ថែមថាពួកគាត់មានសមាជិកចំនួន11នាក់មកស្នាក់នៅការពារតំបន់អភិរក្សមួយនេះសម្រាប់រយៈពេលប្រមាណ7ខែក្នុងមួយឆ្នាំគឺចាប់ពីខែធ្នូដល់ខែកក្កដាជារៀងរាល់ឆ្នាំជួបការលំបាកខ្លាំងណាស់ឯងគ្រូអាណាខ្វះខាតនៅថវិកាអុយប្រពន្ធកូនអាណាខ្វះខាតថាវិការយកមកធ្វើដំណើរនៅក្នុងនេះអាណាខ្វះខាតអីជួបការលំបាករឿងផ្លូវតែធ្វើដំណើរចេញពីភូមិមួយយាមនៅតំបន់អភិរក្សនេះវាចងាយវា3 4 5គីឡូដែរឥឡូវខ្ញុំជួបការលំបាកច្រើនលោកឡាំឡាយបន្តថាពួកគាត់រស់នៅបាយប្រពន្ធកូនមកការពារតំបន់អភិរក្សទាំងយប់ទាំងថ្ងៃដើម្បីថែរក្សាធនធានធម្មជាតិរួមមានត្រីសត្វស្លាបនៅតំបន់អភិរក្សមួយនេះឲ្យបានគង់វង្សប៉ះពាល់ដល់ផលប្រយោជន៍រួមជាពលរដ្ឋយើងទាំងអស់គ្នាណាបើយើងមិនខំការពារប្រហែលខ្ញុំចេះតែកឹតខំការពារទៅក្រលំបាកអត់ឃ្លានយ៉ាងណាខ្ញុំចេះតែមោទៅគ្រូស៊ីបាយអំបិលថ្ងៃណាទិញត្រីពីផ្ទះមហូបក៏មានទឹកត្រីអំបិលស៊ីចេះតែហូបទៅប្រជាសហគមន៍បឹងនឹងគៀបក្តាមម្នាក់ទៀតប្រាប់ថាលោកស្ម័គ្រចិត្តធ្វើជាអ្នកអភិរក្សក្នុងសហគមន៍នេះជាង3ឆ្នាំមកហើយលោកបន្ថែមថាមូលហេតុដែលលោកចូលធ្វើការជាមន្ត្រីសហគមន៍ដោយស្រឡាញ់ធនធានធម្មជាតិនិងចង់ថែរក្សាសម្បត្តិទាំងនោះឲ្យបានគង់វង្សយូរអង្វែងតទៅមុខទៀតខ្ញុំស្នើសុំមួយចំនួនឲ្យបងប្អូននៅក្នុងឃុំរបស់យើងឲ្យចេះយល់ពីតម្លៃដែលបងប្អូនដែលបងប្អូនខ្ញុំដែលមកយាមនេះគឺដើម្បីថែរក្សាទេមិនបីអ្វីទៀតទល់ខ្លួនទេហើយឲ្យបងប្អូនចាប់អារម្មណ៍មកច្រើននឹងកន្លែងសហគមន៍របស់យើងនេះព្រោះថាជាពូជជាធាមួយដែលយើងត្រូវទុកអោយកូនចៅជំនាន់ក្រោយមេឃុំប្រាសាទលោកជំផុតមានប្រសាសន៍ថាអ្នកស្ម័គ្រចិត្តធ្វើការក្នុងសហគមន៍នេះពុំមានប្រាក់ខែសម្រាប់ឧបត្ថម្ភពួកគេនោះទេលោកបន្តថែមថាពួកគាត់ទាំងនេះបានសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរឃុំជាពិសេសមន្ត្រីប៉ូលីសនៅពេលដែលមានបទល្មើសកើតឡើងត្រង់ទីធំដែលអ្នកប្រព្រឹត្តមានគ្នាច្រើនហើយពួកគាត់មិនអាចទប់ស្កាត់បានគឺពួកគាត់តែងតែអន្តរាគមន៍ទៅមន្ត្រីប៉ូលីសភ្លាមៗដើម្បីចុះអន្តរាគមន៍ជួយពួកគាត់ដល់ទីកន្លែងមន្ត្រីសម្របសម្រួលអង្គការសម្ព័ន្ធដើម្បីអភិរក្សធនធានជលផលជុំវិញបឹងទន្លេសាបអ្នកស្រីនូសរឹមមានប្រសាសន៍ថាប្រជាសហគមន៍នេសាទស្ទើរគ្រប់ទីកន្លែងជុំវិញបឹងទន្លេសាបគឺពួកគាត់ធ្វើការលះបង់កម្លាំងកាយចិត្តដើម្បីថែរក្សាធនធានធម្មជាតិជាប្រយោជន៍រួមអ្នកស្រីក៏សម្គាល់ថាកន្លងទៅអាជ្ញាធរហាក់មិនសូវសហការជាមួយពួកគាត់ឲ្យបានពេញលេញទេគឺពួកគាត់ប្រឹងប្រែងធ្វើការដោយខ្លួនឯងអ្នកស្រីសង្កត់ធ្ងន់ថាសហគមន៍នេសាទមានសារៈសំខាន់ណាស់ក្នុងការរួមចំណែកថែរក្សាធនធានមច្ឆាជាតិជាពិសេសថែរក្សាពូជត្រីដើម្បីពងកូនបន្តពូជតទៅមុខទៀតខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទទួលអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់នៃទទួលនិងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់អាចជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា